ដែលចូលហ៊ុនសែនផ្ដាល់ថាវិការជាង3000លានរៀលដល់ខេត្តជាប់ព្រំដែនថៃនិងវៀតណាមចំនួន12ដើម្បីរៀបចំធ្វើចតាឡីសាសំណាក់ដែលចូលហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានផ្ដាល់ថាវិការជាង3000លានរៀលនិងខេត្តប្រាំនៅជាប់ព្រំដែនថៃនិងខេត្ត7នៅជាប់វៀតណាមសម្រាប់រៀបចំធ្វើចតាឡីសាចាប់ពីថ្ងៃទី1ដល់ថ្ងៃទី10ខែមិនិនាឆ្នាំ2026នេះបើតាមការបញ្ជាក់ពីលោកស្រីយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុ